លស្នេហជនជាទីមេត្រីរដ្ឋមន្ត្រីក្រសួងទេសចរតាមរយៈអង្គភាពព័ត៌មាន Fresh News នៅថ្ងៃទី13ធ្នូឆ្នាំ2018បានអំពាវនាវដល់ប្រជាពលរដ្ឋដែលធ្វើដំណើរចេញពីផ្លូវជាតិលេខ5និងលេខ6មានបំណងបន្តធ្វើដំណើរទៅលេងបុណ្យសមុទ្រខេត្តកោះកុងអាចធ្វើដំណើរវាងផ្លូវតាមទំនប់កប់ស្រូវដើម្បីបញ្ជាការកកស្ទះចរាចរណ៍នៅក្នុងក្រុងជាពិសេសរង្វង់មូលចំចៅលោករដ្ឋមន្ត្រីបានបញ្ជាក់ថាដើម្បីបញ្ជាការកកស្ទះចរាចរណ៍សូមបងប្អូនប្រជាពលរដ្ឋធ្វើដំណើរតាមផ្លូវជាតិលេខ5និងលេខ6អាចធ្វើដំណើរតាមផ្លូវទំនប់កប់ស្រូវបានដើម្បីឆ្ពោះទៅកាន់ខេត្តកោះកុងចូលរួមពិធីបុណ្យសមុទ្ររៀបចំឡើងនៅថ្ងៃទី14ដល់ថ្ងៃទី16ខែធ្នូឆ្នាំ2018ខាងមុខនេះពីព្រោះផ្លូវទំនប់កប់ស្រូវនេះគឺមានភាពទូលាយងាយស្រួលធ្វើដំណើរជិះវៀងបងប្អូនកកស្ទះនៅក្នុងក្រុងនិងម្ដុំរង្វង់មូលចំចៅសូមជម្រាបថាបុណ្យសមុទ្រនឹងត្រូវរៀបចំនៅខេត្តកោះកុងចាប់ពីថ្ងៃទី14ដល់ថ្ងៃទី16ខែធ្នូឆ្នាំ2018ក្រមប្រធានបទឆ្នេរស្អាតពលរដ្ឋរមណីដែលជាឱកាសដែលបងប្អូនប្រជាពលរដ្ឋអញ្ជើញទៅចូលរួមទស្សនាកំសាន្តច្រើនខណៈដែលបុណ្យឆ្លងឆ្នាំសកលនឹងចូលមកដល់នៅយប់ថ្ងៃទី31ខែធ្នូឆ្នាំ2018ខាងមុខជាមួយគ្នានោះនៅក្នុងឱកាសនោះដែរប្រជាពលរដ្ឋខ្មែរដែលនឹងទៅលេងបុណ្យសមុទ្រក្នុងរយៈពេល3ថ្ងៃក៏អាចឆ្លងទៅលេងដល់ខេត្តត្រាតប្រទេសថៃបានដែរដោយគ្រាន់តែយកអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរទៅជាមួយប៉ុណ្ណោះហើយបើចង់បើករថយន្តចូលខ្លួនឯងត្រូវមានប័ណ្ណសម្គាល់យានយន្តនិងប័ណ្ណបើកបរបើមានក្មេងតូចៗទៅជាមួយត្រូវយករូបថតទៅផងពលគឺមិនចាំបាច់មានលិខិតឆ្លងដែនក៏បានដែរតែបើមានលិខិតឆ្លងដែនក៏គួរយកតាមផងកាន់តែងាយស្រួលសេវា Acelida Unity តន់ចិត្តជាសេវាហិរញ្ញវត្ថុមានប្រព័ន្ធបច្ចេកវិទ្យាទំនើបទាន់សម័យធ្វើឲ្យអតិថិជនក្លាយជាម្ចាស់សេវាធនាគារដ៏ឆ្លាតវៃក្នុងកិច្ចធ្វើប្រតិបត្តិការស្វ័យសេវាធនាគារដោយខ្លួនឯងបានយ៉ាងសាមញ្ញងាយស្រួលនិងមានសុវត្ថិភាពខ្ពស់ប្រើប្រាស់សេវា Acelida Unity ទាន់ចិត្តលោកអ្នកចំណេញពេលវេលាកាត់បន្ថយចំណាយពេលធ្វើប្រតិបត្តិការទូទាត់ថ្លៃទំនិញសេវាកម្មផ្សេងៗតាមរយៈទូរស័ព្ទចល័តតខ្លួនរបស់លោកអ្នកស្កែនជាមួយ QR Code ដែលមានដាក់តាំងនៅទីផ្សារនិងហាងទំនិញនានាជាច្រើនកន្លែងយ៉ាងរហ័សទាន់ចិត្តបានគ្រប់ពេលវេលាដោយមិនចាំបាច់ចំណាយពេលរង់ចាំរាប់ប្រាក់អាប់ប្រាក់ព្រួយបារម្ភពីការបាត់បង់ប្រាក់ឬប្រឈមមុខនឹងក្រដាស់ប្រាក់ខ្លាំងៗប្រជាធនាគារដែលលោកអ្នកជឿទុកចិត្ត